គុណតកតទៅនឹងព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលអ្នកខ្ញុំលើកមកជម្រាបជូនជាបន្តទៀតនេះដែរគឺតកតទៅនឹងមុខបរិវេណមុខសាលាបឋមសិក្សាច្បាប់អំពើទី1លែងមានភាពអនាធិបតេយ្យទៀតហើយក្រោយពេលដែលអាជ្ញាធរខណ្ឌច្បាប់អំពើរៀបចំស្តាប់ធ្នាប់ឡើងវិញចាប់ពីពេលនេះតទៅបរិវេណនៅក្នុងសាលាបឋមសិក្សាច្បាប់អំពើទី1ដែលធ្លាប់តែមានភាពអនាធិបតេយ្យនិងគ្មានរបៀបរៀបរយឥឡូវបានប្រែមកបាត់ថ្មីគឺមានភាពស្អាតបាតនិងស្តាប់ធ្នាប់អនាម័យក្រោយពេលដែលអាជ្ញាធរខណ្ឌច្បាប់អំពើដឹកនាំដោយលោករស់សុភ័ក្រអភិបាលរងខណ្ឌនិងលោកបូវឌ្ឍនានាយករងចារិត្យបាខណ្ឌក្រោមការបញ្ជាដោយផ្ទាល់ពីលោកអភិបាលខណ្ឌឲ្យចុះរៀបចំស្តាប់ធ្នាប់ជាបន្តបន្ទាប់តលកបោវត្តនានាយករងរដ្ឋបាលសាលាខណ្ឌក៏បានថ្លែងថាដើម្បីជាការឆ្លើយតបទៅនឹងសំណុំពររបស់លោកគណៈយុវលោកគ្រូអ្នកគ្រូសិស្សានុសិស្សសាលាបឋមសិក្សាច្បារអំពើទី1នឹងបានលើកឡើងចាររបស់លោកថាលោកស្រីមានសមាជិកក្រុមប្រឹក្សាខណ្ឌច្បារអំពើនៅក្នុងការអនុវត្តទៅតាមការណែនាំរបស់លោកអភិបាលខណ្ឌនិងលោកអភិបាលរងខណ្ឌទទួលបន្ទុកនៅក្នុងនោះក្រុមការងារស្តាប់ធ្នាប់ខណ្ឌច្បារអំពើបានចុះអប់រំណែនាំជូនទៅដល់បងប្អូនអាជីវករលក់ដូរចានៅតាមរទេះចល័តចំនួន15រូបដែលកន្លងមកបងប្អូនបានលក់ដូរជាប្រចាំនៅខាងក្រៅមុខបរិវេណសាលាឲ្យរកទីតាំងកន្លែងលក់ដូរថ្មីលោកក៏បានបន្តថាជាលទ្ធផលនៅថ្ងៃទី3ខែសីហាឆ្នាំ2017បងប្អូនប្រជាពលរដ្ឋបានយល់និងបានអនុវត្តទៅតាមការណែនាំរបស់ក្រុមការងារដោយមិនបានយករទេះមកតាំងលក់ដូចសត្វដងទៀតទេលោកគ្រូអ្នកគ្រូសាសនសិស្សបានចេញមកបោះសម្អាតមុខបរិវេណសាលាឲ្យបានស្អាតហើយបើតាមការបញ្ជាក់របស់លោកចៅនាយកសាលាដើម្បីរក្សានៅសោភ័ណភាពបរិវេណចិញ្ចើមផ្លូវនេះឲ្យបានគង់វង្សរហូតនោះសាលានឹងរៀបចំដាំបង្គោលដែកដាក់ខ្សែដើម្បីការពារកុំឲ្យមានការកើតឡើងនៅរូបភាពលក់ដូរយ៉ាងអនាធិបតេយ្យបន្តទៀត